ตีรัตังอัฏฐายยะเหตายยะสุขายยะโมปัตเปรียบอเมียนประเพียงอจุรานยมประกาศนาจังลายลุกโตจีจังสูนักเปรียบอเมียนประเพียงอนุដោយគ្រឿងសង្ការៈទាំងឡាយមានចង្ហាន់បិណ្ឌបាតជាដើមនេះមានការតម្រូវផងមានភេសជ្ជៈផងជាភូជនដល់ប្រណិតដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់គុណវត្តបុគ្គលទាំងឡាយមានមេត្តាមេត្តាចរាផងដល់ទាំងមានទាំង7សិកាមេត្តាផងដល់ខ្ញុំប្រកាសករណីទាំងឡាយផងដល់ទាំងគ្រួសារផងអស់ការជាអំបានទៅអស់
តាមបែបមុខផ្លាយគុំព្រះសង្ឃមកទៀតតាមបែបនេះអនុមោទនាគ្រប់ដល់ប្រជាជនទាំងអស់គ្នាអនុមោទនាអូកាសាមេយ៉ាងផាន់ទេវិសុងវិសុងរៈអន្តថាយៈតេសារណេណាសាហាបញ្ចាំងកសមណាកតាំងនេជសៃឡានយាចាមៈទុតិយ៉ាងបេរៈយ៉ាងផាន់ទេជាថៃឡាងជាចាំកតតិយ៉ាងបេកយ៉ាងផាន់ទេវិសុងវិសុងរៈខន្ធថាយៈតេសារណេណាសហបញ្ចកកសមណាកតាណិច្ចថៃឡាងជាចាំកអនុកាហង្កថាសៃឡាងសាធកវៈតោអរហតោសម្មាសម្ពុទ្ធហសនមុតសាធកវៈតោយរហតោសម្មាសម្ពុទ្ធហសនមុតសាធកវៈតោអរហតោសម្មាសម្ពុទ្ធហសញាណោសរណង្គយហាមិអក្ខរសរណង្គជាមិយហំមង្សរណង្គយហាមិអក្ខរសរណង្គជាមិសង្ឃហំសរណង្គយហាមិសង្ឃពេកឧទ្ទហង្សរណង្គយហាមិឧទ្ទយំពេកឧទ្ទហង្សរណង្គយហាមិឧទ្ទយំពេកយហមង្សរណង្គយហាមិឧទ្ទយំពេកធម្មង្សរណង្គយហាមិឧទ្ទយំពេកសង្ឃង្សរណង្គយហាមិពេឧទ្ទហង្សរណង្គយហាមិអតិយំពេឧទ្ទហង្សរណង្គយហាមិតិយំពេទហំមង្សរណង្គយហាមិអតិយំពេធម្មង្សរណង្គយហាមិតិ
យាមពេសង្គហង្សរណង្គយហាមិអតិយាមពេសង្គហង្សរណង្គឆាទេសរណកហណង្គបរិពុណង្គអានាផន្តិបាណាតិបាតាវិរៈមនិសិគហាបតាំងសមាតិយីអ្នកទៅនោះតា
េទុកធំដាងអភិធម្មចំណាំទឹកធម្មភិរិវិញ្ញាញចក្កាយំសុតាំងចក្ខន្ធាអភិធម្មចំណាំអកោដយន្តោចក្ខុសច្ចក្ខន្ធាបព្វោភិសិយបរិសាយមជ្ឈេគ្រីលំThank you.
នមោទលីនមោតស្សៈបកវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈបកវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈបកវៈតោអរហតោសម្មាសម្ពុទ្ធាសៈទុំព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺព្រះពុទ្ធរតមួយព្រះធម្មរតមួយព្រះសង្ឃរតមួយដោយត្រៃរតនៈប្រណាមបទនមស្ការត្រឹមតែប៉ុណ្ណេះនមស្ការក្រាបសំពះចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នមស្ការក្រាបសំពះចំពោះសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះរាជាគណៈគ្រប់ឋានានុក្រមក្រាបសំពះនមស្ការចំពោះសម្តេចព្រះប្រធានភិរិយសភានិងព្រះសហការីក្រាបសំពះនមស្ការព្រះមេគួនព្រះសហការីក្រាបសំពះនមស្ការព្រះអនុគួនព្រះសហការីគ្រប់ព្រះអង្គនមស្ការក្រាបសំពះចំពោះព្រះគ្រូចារិកាព្រះគ្រូសុខឆ្វេងស្ដាំប្រធិរៈគ្រប់ព្រះអង្គទាំងអស់ចម្រើនពរចំពោះសម្តេចឯកឧត្តមលោកជំទាវអស់លោកស្រីជាពិសេសសពបរោះស្រីប្រុសដែលអញ្ជើញមកអំពីជប់ហើយនឹងសពបរោះពុទ្ធបរិស័ទអញ្ជើញមកអំពីគំទាំងឫស្សីគុំរកាពុ5ទាំងអស់គ្នាបានអញ្ជើញមកដល់អារាមស្ថានវត្តពញខេតារាមទូលត្រាក្នុងត្បូងសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយក្នុងកិច្ចដែលសពបរោះបាននាំយកនៅទេយ្យវត្ថុមកប្រគេនដល់ព្រះសង្ឃដែលគង់ចាំព្រះវស្សានៅក្នុងវត្តពញខេតារាមទូលត្រាក្នុងត្បូងនេះបំពេញនៅកិច្ចតាមបែបនៃបញ្ញកិរិយាវត្ថុនៅក្នុងព្រះពុទ្ធសាសនានេះឯងបុណ្យកើតឡើងដល់សាធុសពបរោះពុទ្ធបរិស័ទស្រីប្រុសទាំងឡាយដោយសាធុសពបរោះពុទ្ធបរិស័ទស្រីប្រុសទាំងឡាយនាំគ្នាធ្វើទានមានឲ្យនៅទេយ្យវត្ថុផ្សេងផ្សេងមានពតគួងនៅបច្ច័យទាំងឡាយ4ដល់ព្រះសង្ឃជាដើមគណៈពេលដែលសពបរោះស្រីប្រុសបំពេញនៅទានកុសលសពបរោះស្រីប្រុសក៏បានសម្អាតកាយវាចាដោយកិរិយាសមាទានកាន់យកនៅបត្រៃសករណគុំមួយលើដោយសិលសពបរោះស្រីប្រុសបំអោននៅសេចក្តីល្អជាប់ក្នុងចិត្តសន្តានរបស់ខ្លួនមិនភ្លេចនៅគុណូបការៈនៃលោកអ្នកដ៏មានគុណមិនភ្លេចនៅគុណូបការៈរបស់អង្គព្រះដ៏មានបុណ្យជាម្ចាស់បរមគ្រូចម្រើននៅសេចក្តីល្អក្នុងចិត្តក្នុងសន្តានជាប់ជាប្រចាំហៅថាភាវនានៅក្នុងបញ្ញកិរិយាវត្ថុទាំង3នេះសាធុសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយនេះជាលំអាននេះជាកន្លងរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូទាំងឡាយគ្រប់ព្រះអង្គគណៈពេលដែលព្រះអង្គនៅកសាងបុណ្យបារមីដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូប្រំតែងតែបំពេញសេចក្តីល្អមានទានវយៈនេះជាដើមអស់លោកអ្នកមានចិត្តបុណ្យក្នុងព្រះពុទ្ធសាសនាទាំងឡាយលោកអ្នកសពបរោះស្រីប្រុស
ទទួលទានសន្តាប់នៅព្រះសទ្ធំរមៃញ៉ាំងបញ្ញាឲ្យកើតប្រោមដោយកិរិយានៃការស្ដាប់ដោយយកចិត្តទុកដាក់សពរស់ស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយបើបានត្រិះរិះពិចារណាបន្ថែមរឹករឹតទៅធ្វើនៅបញ្ញារបស់ខ្លួនឲ្យប្រកបជាហើយថែមទាំងយល់ជ្រួតជ្រាបនៅអត្តនិងធម៌ដែលខ្លួនបានស្ដាប់បន្ទាប់អំពីធម្មកតិកាចារបានសម្ដែងហើយអ្វីដែលមានប្រយោជន៍អ្វីដែលអាចយកទៅប្រព្រឹត្តប្រតិបត្តិយកទៅអនុវត្តបានជាផលសម្រាប់សាធុសពបរោះពុទ្ធបរិស័ទស្រីប្រុសទាំងឡាយសពបរោះស្រីប្រុសទាំងឡាយគប្បីចម្រើនទុកក្នុងចិត្តសន្តានជានិច្ចកាលថានេះជាកុសលនេះជាអកុសលកុសលនាំគ្នាចម្រើននាំគ្នារក្សានាំគ្នាបំពេញបន្ថែមនេះជាអកុសលនាំគ្នាជំរុះចោលដាក់ចោលឬមួយក៏ណាច្រានចេញឲ្យឆ្ងាយអំពីខណ្ឌសន្តានរបស់ខ្លួនលោកអ្នកសពបរោះស្រីប្រុសនៅក្នុងពុទ្ធសាសនានេះបុគ្គលដែលបដិបត្តិនៅធម៌ដ៏សមគួរដល់ធម៌បានសម្រេចនៅគុណធម៌ជាន់ខ្ពស់ទៅកើតតលតលះបងទិដ្ឋិតលតលះបងនៅមានះតលតលះបងនៅណាកាយល់ខុសនឹងចេញណាតលតលះបងនៅណាទិដ្ឋិមានះហើយនឹងតណ្ហានេះចេញបើសាធុសពបរោះស្រីប្រុសចម្រើនដោយទិដ្ឋិចម្រើនដោយមានះចម្រើនដោយតណ្ហាសពបរោះស្រីប្រុសចាក់ចេញអំពីវដ្តសង្សារដ៏ធំធេងនេះមិនបានទេមានះយ៉ាងដូចម្ដេចមានះថាមិនមានអ្នកឯណានិចមួយប្រកាសស្មើដោយខ្លួនឡើយមិនមានអ្នកណាមួយអស្ចារ្យប្រសើរខ្លួនប្រសើរក្រំជាងខ្លួនឡើយមិនមានអ្នកឯណានិចមួយដឹងច្បាស់ជាងខ្លួនឡើយឬមួយក៏លោកអ្នកដោយសន្មតថាមានអ្នកដោយវ័យគ្មានអ្នកណាមួយចាស់ជាងខ្ញុំគ្មានអ្នកណាមួយយល់ដឹងជាងខ្ញុំគ្មានអ្នកណាមួយចេះជាងខ្ញុំគ្មានអ្នកណាមួយមានជាងខ្ញុំគ្មានអ្នកណាមួយវិសេសប្រសើរព្រោះខ្ញុំជាខត្តយៈត្រកូលជាព្រាហ្មណៈត្រកូលឬមួយថាមិនមានអ្នកឯណានិចមួយណាដែលរៀនសូត្រចេះដឹងបានច្រើនជាងខ្ញុំនោះទេលក្ខនឹងលក្ខអស់លោកអ្នកមានចិត្តបន់ទាំងឡាយមានអ្នកមានក្នុងទីណាសេចក្តីអន្តរាយមានក្នុងទីនោះមានអ្នកមានក្នុងទីណាសេចក្តីអន្តរាយមានក្នុងទីនោះការយល់ឃើញក៏ដូចគ្នាការយល់ឃើញថាក្មេងទាំងឡាយត្រូវតែគោរពចាស់ឬមួយក៏បុគ្គលនេះត្រូវតែគោរពបុគ្គលនោះការសន្មតយ៉ាងនេះមិនជាក់លាក់ឡើយសូមជានិនុជួនទាំងឡាយដាក់ចុះទម្លាក់ចោលនៅទឹកភេទនេះហើយសូមចម្រើននៅសមាទិដ្ឋិឲ្យដល់ប្រោលះបងនៅមិឆាទិដ្ឋិពោលគឺការយល់ខុសយល់ខុសប្រសិជ្ជាអំពីសភាវៈធម៌មិនជាហេតុនាំឲ្យជានិនុជួនទាំងឡាយបាននៅសេចក្តីចម្រើនទេតែនាំជានិនុជួនទាំងឡាយឲ្យពលត្រូវនៅសេចក្តីវិនាសទីព្រោះមានះមានក្នុងទីណាទិដ្ឋិមានក្នុងទីណាសេចក្តីអន្តរាយមានក្នុងទីនោះតណ្ហាពោលគឺចំណង់សេចក្តីត្រូវការឬមួយក៏ការប៉ុនប៉ងមិនចេះចប់មិនចេះហើយទីបំផុតមិនមានសម្រាប់អ្នកស្ថិតនៅក្នុងតណ្ហាទេ
លោកនេះរក្សានៅជាលាលោកជួនដែលស្ថិតនៅក្នុងតណ្ហាដែលជាគ្រឿងចងឆ្វាក់ជាអន្ទាក់ធ្វើឲ្យសពសត្វទាំងឡាយលិចលួងវល់វល់វក់វីនៅក្នុងវាលវត្តអសង្សារនេះឯងជាលាលោកជួនលះបង់នៅទិដ្ឋិផងលះបង់នៅមានះផងលះបង់នៅតណ្ហាជាគ្រឿងចងឆ្វាក់ជាអន្ទាក់កៅឬមួយក៏ដាក់នៅសត្វផងជាលានុជនទាំងឡាយនឹងចាក់ចេញអំពីលោកប្រកបដោយសេចក្តីទុកនេះយ៉ាងពិតប្រាកដក្នុងថ្ងៃណាមួយជាក់ជាពុំខានឡើយអស់លោកអ្នកមានចិត្តបុណ្យទាំងឡាយកិច្ចរិយានៃការកសាងសន្សំមានធ្វើទានមានរក្សាសិលមានអប់រំចិត្តជាដើមនេះជាលានុជនទាំងឡាយធ្វើទុកដូរជាការដោះឆាត់ទុកដូរជាការសម្អាតនៅមន្ទិលគឺកិលេសដែលណាជាកំអែលដកក្រះណាចងឆ្វាក់ឬមួយក៏ជាប់ដិតដានក្នុងហត្យៈក្នុងរូបរាងកាយរបស់សាធុសពបរពុទ្ធបរិស័ទស្រីប្រុសអ្នកគ្រប់ជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយបើសពបរិស័ទស្រីប្រុសព្យាយាមដកខាត់សម្អាតពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃកិលេសឬមួយក៏មន្ទិលនឹងបានសាប្រលាព្រឹងមួយក៏នឹងអស់ទៅសូនទៅបន្តិចម្ដងបន្តិចម្ដងទីបំផុតធ្វើឲ្យសពបរោះអស់នៅមន្ទិលអស់នៅកំអែលពោលគឺគ្រឿងឆ្វាក់ពោលគឺអន្ទាក់ណាដាក់សពសត្វទាំងឡាយជាជាពុំខានឡើយអស់លោកអ្នកមានចិត្តបុណ្យទាំងឡាយនៅថ្ងៃខាងមុខដោយកិរិយានៃការកសាងសំសំមានទៀនមានសិលមានការអប់រំចិត្តជាដើមនេះឯងជាបច្ច័យឲ្យសពបរិស្រ័យប្រុសទាំងឡាយផ្អល់ត្រូវនៅមគ្គនិងផលក្នុងកាលឯណានេះមួយជាទីបំផុតនៃជាតិជាជាពំខានឡើយលោកកសននិវាសនេះប្រកបដោយសេចក្តីទុកច្រើនមានសេចក្តីសុខដ៏តិចតួចទោះជាមនុស្សសលោកនេះក្តីទោះជាសួទេវលោកក្តីទោះជាព្រំមលោកក្តីស្ថិតនៅក្នុងទុក្ខស្ថិតនៅក្នុងសមញ្ញលក្ខណៈផលដដែលជាដដែលត្រង់តែមានអាយុច្រើនហើយនឹងមានអាយុតិចតែប៉ុណ្ណោះឯងតែលោកទាំង3នេះកាមលោករូបលោកនិងអរូបលោកនេះពោពេញទៅដោយសេចក្តីទុក្ខកាលបើជានិនុជួនទាំងឡាយមើលឃើញទុក្ខរបស់វត្តសង្សារមើលឃើញទុះរបស់ខណ្ឌ5មើលឃើញទុះរបស់លោកទាំង3នេះជាលានុជនទាំងឡាយលះបង់នៅលោកទាំង3នេះលះបង់នៅខណ្ឌ5នេះទើបជាលានុជនទាំងឡាយផ្អល់ត្រូវនៅមគ្គនិងផលក្នុងកាលជាទីបំផុតនៃជាតិជាជាពំខានឡើយសពបរោះបំពេញសេចក្តីល្អធ្វើបុណ្យធ្វើកុសលបុណ្យកុសលដែលជាលានុជនបំពេញធ្វើនេះកាលបើជានិនុជនមិនទាន់បានដល់នៅទីរំលត់ទុកពូនគឺព្រះនិព្វានទេបុណ្យកុសលនេះឲ្យផលដល់ជានិនុជនទាំងឡាយបានផលគឺមានញាតិរាប់អានច្រើនហៅថាបរិស័កសੰបតិបរិបូរដោយបរិស័ករាប់អានទៅណាមកណាគឺជួចចិត្តអណិតស្រឡាញ់គេរាប់រើនេះអានិសង្ឃនៃបុណ្យញាតិសੰបតិមានបងប្អូនមិត្តភក្តិក្លាមរៈជាអ្នកស្មោះសរជាអ្នកស្រឡាញ់ខ្លួនពិតពិតមែនមែនមានបងប្អូនណាច្រើនគ្នាហើយបងប្អូនសុខសន្តិជាកល្យាណជួនហៅថាញាតិសੰបតិបរិបូរដោយបងប្អូនញាតិមិត្តឬមួយក៏ខ្លើមរៈដែលជាអ្នកស្មោះស្មោះណាភូកៈសੰបតិអ្នកធ្វើបុណ្យ
តែងបាននៅភូកសម្បត្តិតែងសបូរសបាយដោយយាដោយលៀបយុសក្ខណៈទួនាទីទ្រព្យសម្បត្តិកៅពងពីទូសូរការបានមកអំពីការបំពេញសេចក្តីល្អមានធ្វើបុណ្យសុន្ទរៈទានជាដើមអ្នកធ្វើបុណ្យទាំងឡាយតែងបានអាយុវែងមិនចាំបាច់តែកើតក្នុងសួទេវលោកចាតុមហារាជការតាវតង្គាមាតុសិតានិមាបរិនិមិត្តសកវសវតីឬកើតក្នុងព្រំមលោកទេសូម្បីតែកើតក្នុងមនុស្សសលោកក៏មានអាយុច្រើនក្នុងចំណោមនៃមនុស្សដែលមានអាយុច្រើននិងមានអាយុច្រើនជាមនុស្សដែលមានអាយុច្រើននិងដោយអំណាចនៃអីដោយអំណាចនៃបុណ្យអរូបសម្បទាបរិបូរដោយសុខភាពល្អបរិបូរដោយមិនមានជំងឺតម្កាត់ណាបរិបូរដោយអាយុវែងដោយហេតុអីដោយហេតុបុណ្យដែលខ្លួនកសាងសន្សំដែលខ្លួនបានធ្វើហើយអ្នកធ្វើបុណ្យទាំងឡាយរៀបចុកតិចរមែងមិនវង្វេងនេះគឺជារឿងដ៏សំខាន់សម្រាប់រៀបនឹងជោគតេនឹងយើងមិនមែនជាម្ចាស់របស់ចិត្តទេយើងមិនមែនជាម្ចាស់របស់អត្តនេះទេសត្វតនិកោអមនិកាយទាំងឡាយរៀបជោគតេកម្មអ្នកចាត់ចែងអស់លោកមិនមែនទេយើងធ្វើនេះហើយយើងធ្វើនោះហើយយើងចង់ទៅសុគតិយើងចង់ទៅតាវតង្គាមាតុសិតាចង់ទៅព្រមលោកបានតាមបំណងប្រាថ្នារបស់យើងអត់ទេកម្មអ្នកចាត់ចែងសពបរោះដូចជាថៅកែហើយនឹងណាទិសកម្មកថៅកែជាអ្នកកំណត់ប្រាក់ខែឲ្យទិសកម្មកទាំងឡាយអ្នកនេះត្រូវបានប្រាក់ខែប្រមាណគាត់មានសមត្ថភាពប៉ុណ្ណឹងណាគាត់លះបង់ប៉ុណ្ណឹងគាត់ធ្វើដោយយកចិត្តទុកដាក់ប៉ុណ្ណឹងណាគាត់ធ្វើនៅកិច្ចការណាត្រឹមតែប៉ុណ្ណឹងគាត់គួរទទួលបាននៅប្រាក់រង្វាន់ប្រាក់ឈ្នួលប្រាក់បំណាច់ការលើកទឹកចិត្តនឹងប្រមាណថៅកែជាអ្នកចាត់ចែងរៀបចំដោយយើងរៀបនឹងជោគទេយើងអត់មានអំណាចរបស់ខ្លួនឯងទេណាអត្តនេះគ្មានអំណាចណាបញ្ជាខ្លួនឯងបានទេគ្មានសពបរោះស្រីប្រុសចង់បានយ៉ាងនេះចង់បានយ៉ាងនោះអត់មានទេវិបាកពោលគឺផលដ៏ឆ្អិនដែលសត្វកសាងសន្សំហើយដែលសត្វធ្វើហើយដោយខ្លួនឯងជាបច្ច័យធ្វើឲ្យសត្វមានឱកាសបដិសន្ធិក្នុងមនុស្សក្នុងសួគ៌ទេវលោកក្នុងព្រហ្មលោកឬក៏រំលត់អੰចូលកាន់បរិណិព្វានដោយកិរិយានៃការកសាងសន្សំកម្មំពីជាងកម្មគឺជាពូជបណ្ដោះសាព្រោះនៅពូជបែបណាកម្មចាត់ចែងសពបរោះស្រីប្រុសទាំងឡាយឲ្យទៅតាមផលនៃកម្មយ៉ាងនោះឯងសពបរោះស្រីប្រុសធ្វើនៅសេចក្តីល្អបញ្ញានិបរលោកាសមិងបតិថាហោតិបានិណាំងជានិអនុជួនមានឱកាសបដិសន្ធិក្នុងសួគ៌ក្នុងមនុស្សសលោដោយការធ្វើនៅអំពើល្អផ្ទុយទៅវិញជានិអនុជួនធ្វើនៅអំពើអាក្រក់បាបកម្មបរលោកាស្មឹងអបាយភពមੰងសពបរោះស្រីប្រុងទៅសោយទុក្ខវេទនាក្នុងអបាយភពដោយអំណាចនៃការប្រព្រឹត្តអាក្រក់ដោយកាយដោយការប្រព្រឹត្តអាក្រក់ដោយវាចាដោយការប្រព្រឹត្តអាក្រក់ដោយចិត្តសពបរោះស្រីប្រុសទាំងឡាយមានឱកាសបដិសន្ធិនៅក្នុងសួគ៌ទេវលោកព្រហ្មលោកដោយបុណ្យកុសលដែលសត្វកសាងសន្សំហើយមានបដិបត្តិនៅណាសត្វធរឬមួយក៏អរិយធរជាបច្ច័យធ្វើឲ្យសត្វបានបដិសន្ធិនៅក្នុងសួគ៌កិរិយានៃការប្រព្រឹត្តប្រតិបត្តិក្នុងឈាមជាកិរិយាដែលសពសត្វទាំងឡាយមានឱកាសបដិសន្ធិនៅក្នុងព្រហ្មលោកការលះបង់នៅលោកទាំង3គឺកាមលោករូបលោកអរូបលោកមើលឃើញទោសរបស់វដ្តសង្សារនេះជ
ាបច្ច័យធ្វើឲ្យសัตว์រួចចាក់ទុកទាំងពួងបានសូមអនុមោទនីដោយសំគួរទៅតាមកាលវេលាការលើកយកនៅអាវាទរបស់ព្រះដ៏មានប្រភិសម្រួលសេចក្តីជាខេមរៈភាសាប្រគេនជំរាបជូនសាធុសពបរិសុទ្ធបរិស័ទស្រីប្រុសក្នុងឱកាសនេះក៏សម្រួលទៅតាមការមុននឹងបញ្ចប់ក៏សូមប្រម៉ែប្រមូលគូផ្ដុំសំគុំកងការមហាកុសលដែលកើតអំពីសទ្ធាទឹកចិត្តរបស់ម្ចាស់ទានអញ្ជើញមកអំពីទំពាំងឫស្សីពូទីរ៉ាន់សីក្ដីសពបរោះស្រីប្រុសអញ្ជើញមកអំពីជុកក្ដីសូមបុណ្យកុសលនេះបានសម្រេចដល់ម្ចាស់ដើមទានប្រធានដើមបុណ្យស្រីប្រុសគ្រប់គ្នាអញ្ជើញមកត្រឡប់ទៅវិញឲ្យជួបតែសុខនិងចម្រើនអស់មនុស្សទេវតារក្សាមើលខែអ្នកធ្វើនៅសេចក្ដីល្អសូមឲ្យលោកអ្នកគ្រប់គ្នាបានអញ្ជើញមកក្ដីមិនបានអញ្ជើញមកក្ដីខ្លួនឯងរួមទាំងញាតសូមឲ្យបានសុខនិងចម្រើនគ្រប់កាលគ្រប់វេលាកុំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយសូមបុណ្យកុសលនេះជួយឧបត្ថម្ភឲ្យសពបរោះស្រីប្រុសទាំងអស់បានសុខតាំងតែអំពីពេលបច្ចុប្បន្ននេះរហូតដល់ព្រះលោកនាយទីបំផុតបានជាបច្ច័យរួចចាក់ទុកទាំងពួងកុំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយសូមអនុមោទនីការលើកយកនៅពុទ្ធវាទសម្រួលសេចក្តីជាខេមរៈភាសាក៏សន្និបាតទៅតាមកាលថាបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងសាធុព្រះគុណម្ចាស់ទេសនាបានច្បាស់លះសัตว์ក្តីប៉ុន្តែព្រះអង្គសង្ខែផ្លៃយើងខ្ញុំប្រុសស្រីស្ដាយណាស់ណាស្ដាយសัตว์ចាំងធោឡបរិស័ទសាវៀងព្រះពុទ្ធទ្រង់ទេសនាប្រដល់សព្វសត្វគ្រប់គ្នាឆ្លងផុតវេរីកម្មទាំងឡាយធម៌ណាដែលទីធម៌ច្បងច្បាស់ទ្រង់ទេដល់ណាបានក្បងក្បាយធម៌តែនាំសត្វផងទាំងឡាយឆ្លងផុតអាបាយទៅដល់ពៀនហេតុនេះយើងខ្ញុំព្រះករុណាសូមលើកផាត់
គមចាំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជួបព្រះអង្គក្រុមក្រុមជាតិសូមអនុមោទនាអត្តមង្គេណវន្តេហំបាតតេងសូមបរតតមង្គុនធេយោកាលិតាទោសាពុនធោហំតុចំមញ្ញាអត្តមង្គេណវន្តេហំធម្មញ្ញាទុវិធានបរំធម្មេយោព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកក្នុងនាមខ្ញុំប្រកាសណាតំណាងឲ្យពុទ្ធបរិស័ទមកទីជប់និងទំពាំងវិស័យបានរួមមូលបតិគ្នាធ្វើចង្ហាន់មកក្នុងធម៌នេះនឹងមានបច្ច័យកសាងនិងបូជាធម៌ទេសនាពុទ្ធបរិស័ទដែលមិនបានមកទីខាងជប់ចូលបច្ច័យចំនួន140,000រៀលតាមកុយបានគណៈគណៈវាຕົកទៅចូលលោរួមគ្នា 183,300 រៀលបច្ច័យបូជាធម៌ទេសនាខាងជុកមាន 80,000 រៀលជុកទំពាំងរិស័យរួមគ្នាបាន 40,000 រៀលពុទ្ធបរិស័ទមកពីទំពាំងវិស័យបាន 105,000 រៀលកសាងនិងចង្ហាន់ហើយទំពាំងវិស័យបូជាធម៌ទេសនា 35,000 រៀលហើយនេះសូមកសាងផលបុណ្យទាំងអស់ដែលកូនចៅបានធ្វើទាំងប្រមាណសូមឧទ្ទិសកសាងដល់បុព្វការីជនដែលបានចែកចាយរំលែកខន្ធទៅកាន់ព្រះលោកខាងមុខហើយនោះសូមមកទទួលយកអានិសង្ឃដែលកូនចៅទាំងអស់បានធ្វើហើយកសាងផលបុណ្យទាំងនេះសូមឧទ្ទិសដល់ក្រុមគ្រួសារបងប្អូនញាតិមិត្តទាំងអស់ដែលរស់នៅតាមប្រមាណសូមឲ្យសំប្រកបជួបប្រទេសតែសេចក្តីសុខក្តីចម្រើនសូមអនុមោទនាឧបាសិកាណារិនព្រមទាំងបុត្រ30,000រៀលឧបាសិកាសុខសុខសរួមព្រមទាំងបុត្រប្រមាណ20,000រៀលឧបាសិកាទូតព្រមទាំងបុត្រ20,000រៀលកសាងឧបាសិកាគឹមមួយហួព្រមទាំងបុត្រ20,000រៀលឧបាសិកាធូជាមានព្រមទាំងបុត្រធូជាមានព្រមទាំងបុត្រ40,000រៀលកសាងយាយសិលនព្រមទាំងបុត្រ$10ឧបាសិកា
បុណ្យជឿនចាំធឿនចាំធឿនប្រងចាំបត់10ដុល្លារអឺបានអីភរិយា25ដុល្លារអូ5ដុល្លារ5ដុល្លារក្របផង25ដុល្លារចំណាយកសាងចង្កសាលផលបងទាំងអស់នេះសូមប្រទេសដល់ក្រុមគ្រួសារកូនចៅទាំងអស់ឲ្យជួបសំប្រកបជួបប្រទេសតែសេចក្តីសុខដីចម្រើនប្រាថ្នាយ៉ាងណាយ៉ាងណាឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាពុយមីចេះខាងស្ពែអត់ទេមកមួយមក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 ចូលបានជាប់វិស័យយើងមកយាយតែអត់ទេតាំងទីយទានឯងអស់ហ្នឹងតែលើអស់មកយាយបាទសាធុញោមទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបាននាំយកនៅចង្ហាន់នៅសំតរៈផ្សេងផ្សេងក្នុងនោះក៏មានប្រាក់សម្រាប់ជួយកសាងវត្តទូលត្រាខាងត្បូងណាដូចបានញោមយឿនបានមានប្រសាសន៍រៀបរាប់ប្រគេននិងជម្រាបជូនអស់សពបរោះស្រីប្រុសអ្នកគ្រប់ជឿកាន់ព្រះពុទ្ធសាសនាគ្រប់គ្រប់គ្នាហើយអញ្ចឹងបច្ច័យនឹងញោមប្រកាសឈ្មោះទាំងអស់មិញហ្នឹងបងណាបានបើអញ្ចឹងសូមម្ចាស់ដើមទានប្រធានដើមបនស្រីប្រុសទាំងអស់គ្នារីករាយអនុមោទនាជាមួយទានកុសលដែលខ្លួនបានបំពេញធ្វើហើយសូមឧទ្ទិសផលមហាកុសលនេះជូនដល់បុព្វការីជនញាតិការសាច់សាលិហិតរបស់ខ្លួនដែលលោកបានដាក់បែកចែកឋានលះលោកនេះទៅកាន់ប្រាក់លោកប្រមុខសូមបុព្វការីជនមកអនុមោទនានៅបនដែលកូនចៅស្រីប្រុសបានធ្វើនៅនឹងវត្តបុញ្ញៈខេតារាមទូលត្រាក្នុងត្បូងនេះផងបនកុសលនេះសូមបានសម្រេចដល់បុព្វការីជនដែលនៅរស់រានមានជីវិតនៅឡើយសូមប្រកបដោយអាយុវណ្ណៈសុភៈពលៈណាបនកុសលជួយត្រូវទ្រូងឲ្យបានសុខនិងចម្រើនគ្រប់គ្រប់កាលគ្រប់គ្រប់វេលាបនកុសលនេះសូមជួយត្រូវទ្រូងម្ចាស់ដើមទានប្រធានដើមបនគ្រប់គ្រប់សូមបានសុខនិងចម្រើនគ្រប់គ្រប់កាលគ្រប់គ្រប់វេលារស់នៅអស់កាលជាយូរអង្វែងមានសុខភាពល្អណាទីបំផុតបុណ្យកុសលនេះជួយឧបត្ថម្ភឲ្យបានសុខរហូតដល់រួចចាកទុក្ខទាំងពួងបុណ្យកុសលនេះក៏សូមបានសម្រេចដល់សកទេវរាជជាស្ដេចនៃទេវតាផងស្ដេចចក្រតឡោកកបាលទាំង4ផងទេវតាថែរក្សានៅព្រៃឈើផងនៅទឹកដីនៃព្រៃព្រឹក្សានេះផងថែរក្សានៅវត្តអារាមផងសូមទេវតាអនុមោទនានៅបុណ្យដែលម្ចាស់ទានបានធ្វើហើយបុណ្យកុសលនេះសូមបានសម្រេចដល់ស្ដេចយមរាជនិរិយបាលស្ដេចក្រុងពលីផងបុណ្យកុសលនេះសូមបានសម្រេចដល់ជួនជាមិត្តនិងជួនជាសត្រូវទាំងឡាយផងបុណ្យកុសលនេះក៏សូមបានសម្រេចដល់ជួនដែលគ្មានញាតិទាំងឡាយផងសូមបានទទួលចំណែកបុណ្យអំពីម្ចាស់ដើមទានប្រធានដើមបុណ្យហើយសូមរស់នៅជាសុខទាំងអស់គ្នាតរៀងទៅសូមអនុមោទនា
អតិយសិមេអកាសិមេញាតិមិត្តាសិក្ខាចមេបេតានាំងតេកភិណាំងតេជាពុពីកតមនុស្សរង្គហេរុណាំងវិយសោកោយវញ្ញាបរិតិវនីនតាំងបេតានមត្ថាយអេវង្គតធម្មតិញាតិយោអយញ្ញខោតេកភិណាតិនេសង្ខមហិសុបតិតិតាទីករតតាំងហិតាយសថាអ្នកសោបកបតិសោញាតិធម្មូចៈអយ៉ាងនេះទេសិតោពីតានពូជាចកតាឡារាបលញ្ញភិក្ខុអ្នកមនុបតិណាំងតំហេហេបញ្ញាំងបសុតាំងអនបកន្តិអនិច្ចាវតសង្ខារាឧបតវយៈធម្មិនោបច្ចិត្វានៃរយឆាននៃទេសង្ឃុបសមោសុខោចរង្គវតយ៉ាងកាយោបតវងិសេសតិឈុតធោអបេតវិញ្ញាណោនិរដ្ឋังវគ្គលង្កអរង្គដូចតាំងបតិតាំងតំហង្គពមីវសមិជ្ជតុសាពីបរិទុសង្កបាចន្ទុបណរសោយថាមនិចុតិរសោយថាសាពីតិយោវាយចន្ទសាពរុគោវិនាសតមេតិបវៈធនរាយោសុខៃទីធាយុកោបវៈអភិវេតនសីលេសនិចាំងវុទ្ធាបជាយិណោចតរោធម្មីវត្តធម្មដែលអាយុវណ្ណោសុខាំងពលាំងអកាសដ្ឋាចភូមិមាថាទេវាមេគិយមហាទេកាបញ្ញាណោអនុមោសន្តចរង្គរាខន្តសាសនាអកាសដ្ឋាចភូមិថាទេវាមេគិយមហាទេកាបញ្ញាណោអនុមោទានតចរៈរាខន្តុរិជាណោអាកាសដ្ឋាចភុមមន្តាទេវាមេភិមហាទិកាបញ្ញាណោអនុមោទតចរៈរាខន្តុញាតិញោអាកាសដ្ឋាចភុមមន្តាទេវាមេភិមហាទិកាបញ្ញាញាណោអនុមោទានតចរង្គរខន្តុបាលីណោអាកាសដ្ឋាចភុមមន្តាទេវាមេគិយមហាធិកាបញ្ញាណោអនុមោទានតចរង្គរខន្តុណោសាទិយេសញ្ចេកុសលកម្មំអត្តាប្រាកិរិយាញ្ញកាយេនិយាយចាមនសាតិកសេសកតង្កតង្យេសត្តាសញ្ញិណោអន្តយេចសត្តាអសញ្ញិណោកតង្បញ្ញបលំមិនសត្វេពិយគិបវន្តតេយេតង្កតង្សុវិតិចាំតញ្ញំបញ្ញបលំមិយាតន្តទេវាកំវាណេវេតយងសាភេលោកម្មយេសត្តាជីវន្តារហេតុកាមនញ្ញំសាភេលភន្តមេមេចេតសា
តេសុផលិចិត្តអាចារ្យផ្លាក្រុមប្រារតនាត្រៃលោកបានិជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់អនុមោទនីអនុមោទនីបុណ្យបាទអនុមោទនីកុសលអនុមោទនី